ពីសម័យបុរាណកាលមកម្ល៉េះមានរឿងនិយាយតគ្នាពីជំនឿទៅលើអំពើអាក់ធ្មប់ធ្មប់គឺជាអនុភាពមួយសាហាវឃោឃៅក្រៃលែងបងរៀងមកប្លែកណាស់ពីមុនបងមិនដែលធ្វើបែបនេះទេបងដឹងឯងថាបងធ្វើកូនភ័យយើតាពិតគឺអាប់អូនថ្លៃទូយូរនឹងសោះអាទូយូរបងអូបងតាខ្ញុំនិយាយខុសមែនទេបងមានឃើញខ្លួនឯងខ្លះដែរអត់បើមនុស្សធម្មតាគេមិនស៊ីសាច់ស្រស់ឈាមស្រស់រាល់តែថ្ងៃអញ្ចឹងទេបើមានមែនគឺមានតែធ្មប់ហីកុំធ្វើអញ្ចឹងលោកម្ចាស់ឡៅរករឿងលោកស្រីបន្ទោះកូនបន្ទោះចៅថ្ងៃមុនលើកតុកកលាប់ហើយលោកម្ចាស់ធ្វើមុខផ្លែកផ្លែកលោកម្ចាស់ឡៅមិនដូចលោកម្ចាស់ពីមុននេះទេអើយបកាច់យកនេះរឿងធំប៉ុណ្ណាណៃហើយយូរយ៉ាយមិននិយាយប្រាប់អញកំទាន់បើកភ្នែកចាប់បងរត់សិន1